រកឃើញសពយោធិនវ័យក្មេងទាំងពីររូបហើយសពអណ្តែតក្បែរគ្នាគួរឲ្យអាសូរប្រជាពលរដ្ឋខ្មែរស្ទើរមួយប្រទេសបានសម្ដែងការសោកសង្រេងចំពោះការបាត់បង់យោធិនវ័យក្មេងពីររូបរបស់កម្ពុជាដែលបានលះបង់កម្លាំងកាយចិត្តការពារជាតិមាតុភូមិនៅឯព្រំដែនកម្ពុជាឡាវបានជួបឧបទ្ទវហេតុបាក់ស្ពានបណ្ដាលឲ្យទឹកគួចត្របាញ់យកទៅហើយត្រូវបានកម្លាំងសមត្ថកិច្ចរកឃើញសាកសពអណ្តែតទឹកនៅព្រឹកថ្ងៃទី26កក្កដាឆ្នាំ2019នេះយោធិនវ័យក្មេងទាំងពីររូបគឺជាយោធាកំពុងបម្រើការងារនៅក្នុងអង្គភាពកងអនុសេនាធំទី3វរៈសេនាតូចកំភ្លើងធំបញ្ជាការស្រ័យយុទ្ធភូមិភាគទី1ប្រចាំការនៅភូមិសាសអូអាឡៃនៃព្រំដែនកម្ពុជាឡាវយោធិនអភ័ព្វទាំងពីររូបដែលបានស្លាប់បាត់បង់ជីវិតដូចគ្នាមានឈ្មោះភេនីដាក់លីទើបតែមានអាយុ21ឆ្នាំហើយក៏ទើបតែបញ្ចប់ការសិក្សាថ្មីថ្មីជំនាញនាយទាហានរងជំនាញកំភ្លើងធំនៅឯសាលាវឹកវើនកំភ្លើងធំព្រមទាំងទទួលបាននិទ្ទេសល្អបង្គួរទៀតផងយុវជនរូបនេះជាមនុស្សមានទឹកចិត្តល្អចេះជួយយកអាសាអ្នកដទៃហើយនៅថ្ងៃកើតហេតុដាលីគឺជាអ្នកដឹកមិត្តភ័ក្តិដែលជាជនរងគ្រោះម្នាក់ទៀតដែលកំពុងឈឺធ្ងន់ទៅមន្ទីរពេទ្យចំណែកឯជនរងគ្រោះម្នាក់ទៀតមានឈ្មោះសុកសុវណ្ណឌីជាអ្នកជិះពីក្រោយគឺជាយោធិនរួមការងារជាមិត្តភ័ក្តិល្អជាមួយដាលីហើយក៏ជាមនុស្សមានទឹកចិត្តល្អអត្តចរិតស្លូតបូតដូចគ្នានឹងដាលីដែរជាកម្មអកុសលកាលពីថ្ងៃទី24កក្កដាឆ្នាំ2019កន្លងទៅអ្នកទាំងពីរបានជួបគ្រោះយ៉ាងចៃដន្យបំផុតគឺជិះម៉ូតូឆ្លងកាត់ស្ពានឈើមួយនៅចំណុចអូមៀផ្លូវ101ភូមិញ៉ាងសុំឃុំថ្មកៅស្រុកសៀមប៉ាងស្របពេលដែលទឹកកំពុងតែបុកខ្លាំងបណ្ដាលឲ្យស្ពាននោះបាក់ហើយទឹកដែលកំពុងហូរខ្មួលខ្មាញ់ក៏បាននាំអ្នកទាំងពីរទៅហើយរហូតមកដល់ពេលនេះទើបតែរកឃើញយោធិនទាំងពីររូបប៉ុន្តែពួកគាត់បានផុតដង្ហើមអណ្ដែតទឹកបាត់ទៅហើយ